នេះតជាកម្មនៅគីឡូលេខ86ថ្ងៃនេះថ្ងៃបុណ្យអុំទុកទី2ណាបានប្រមូលផលទៀតនេះតាំងពីព្រឹកដល់ល្ងាចអូយនេះបងបងគាត់ប្រមូលបានហើយអូយច្រើនមែនតើនេះជាកម្មសម្រាប់ថ្ងៃទី2ផ្ទាល់ហ្មងនេះចាចាស់ទី2នៅគីឡូលេខ86អូយច្រើនមែនតើនេះអានេះសម្រាប់តែមួយថ្ងៃឯណាតែដោយសារវាមានច្រើនច្រើនច្រើនជាន់នោះនេះវ៉ាវហើយជាកម្មពេលចូលបេះមិញខ្ញុំក៏មានបេះហ่ะសัตว์សัตว์ខំច្រើនណាសัตว์ល្មោះខ្ញុំចូលបេះមិញដែរហ្នឹងអូយបាក់ទ្រាំណាចូលបានស្អាតនេះស្អាតស្អាតល្អមែនទែនយើងថែទាំរាល់ខែចាចាអូជាកម្មឃើញចង់ទៅញ៉ាំនេះបងបងគាត់ហត់ដែរពេលឡើងបេះម្ដងម្ដងមិនងាយស្រួលណាសัตว์ចូលពេញខ្លួនខំនេះធម្មជាតិពិតពិតអត់មានដាក់ថ្នាំអត់មានដាក់អីនេះសស្គុះបងបងអ្នកកំងជាកម្មគ្រួសារតកោម៉ានបាច់បារម្ភដាក់ថ្នាំដៃទេបងបងមើលបេះផ្ទាល់ធ្វើផ្ទាល់ចំហុយផ្ទាល់បងរើសផ្ទាល់ទៀតបងមើលនេះសប៉ិតប៉ិតអត់មានត្រូវការដាក់ថ្នាំអីឲ្យសទេបងនេះហៅតែចេះជាកម្មអឺទី2នេះសម្រាប់ថ្ងៃទី2ផ្ទាល់យើងបេះបានមួយថងធំណាសត្វកម្មនេះហើយយើងហើយឈប់ប៉ុណ្ណឹងហើយដោយសារពីផឹកដល់ថ្ងៃហត់ដែរហើយល្ងាចហើយយើងរៀបចំសម្រាប់តនេះស្អែកទៀតតែមើលមើលចាស់ទី3ទី4ទៀតតែសារនេះចាស់ជាកម្មនេះធំណាបងឃើញអញ្ចឹងណាណោះមាន3ជាន់ណាហើយមាន3អាគារនៅក្នុងមានមួយទៀតដែរនៅក្នុងនោះតោះនេះប៉ុណ្ណឹងណាហើយជាកម្មឃើញនឹងស្អាតសស្គូ